សួស្តីអ្នកទាំងអស់គ្នានៅម៉ោងនេះយើងនឹងមកបន្តពីការធ្វើលំហាត់ជីវវិទ្យាទាំងអស់គ្នាអញ្ចឹងការប្រម៉ងមុនយើងបានដោះស្រាយហើយក៏នឹងរៀនពីអំពីរូបមន្តសម្រាប់ការដោះស្រាយលំហាត់ជីវវិទ្យាផ្សេងផ្សេងហើយអញ្ចឹងនៅម៉ោងនេះយើងនឹងមកដោះស្រាយលំហាត់ដើម្បីអនុវត្តនៅរូបមន្តដែលយើងបានរៀននឹងកុំឲ្យគឺដូចលក្ខណៈរំលឹកវាឲ្យយើងចងចាំទៅវិញអញ្ចឹងនៅពេលនេះយើងនឹងចាប់ដើមមកធ្វើលំហាត់មួយនេះទាំងអស់គ្នាអញ្ចឹងមុននឹងយើងចាប់ដើមធ្វើលំហាត់នេះទាំងអស់គ្នាយើងនឹងទៅអានប្រធានអញ្ចឹងយើងពេលនេះចាប់អានប្រធានអញ្ចឹងប្រធាននេះថាម៉ូលេគុល ADN 1មានផលបូកនុយក្លេទីស៊ីតេស៊ីននិងនុយក្លេទីត ADN នឹងគឺស្មើនឹង256 /10^3 នុយក្លេទីតអញ្ចឹងគេមានន័យថានុយក្លេទីស៊ីតេស៊ីនបូកជាមួយនុយក្លេទីត ADN នឹងស្មើនឹង256 /10^3នុយក្លេទីតហើយក៏គេឲ្យយើងគណនាផលបូកនុយក្លេទីតទាំងអស់ខគេឲ្យគណនាប្រវែង ADN គឺជា decimal អញ្ចឹងយើងដឹងហើយប្រវែងម៉ូលេគុល ADN ជាទូទៅគឺគិតជា nanometer ប៉ុន្តែលើកនេះគេឲ្យយើងគិតជា decimal ហើយកាលពីម៉ោងមុនយើងបានរៀនអំពីការបំបែកខ្នាតរួចហើយអញ្ចឹងយើងបានដឹងហើយហើយចំពោះកគេឲ្យយើងគណនាផលបូកនុយក្លេទីតទាំងអស់អញ្ចឹងផលបូកនុយក្លេទីតទាំងអស់វាមានន័យថាផលបូកនុយក្លេទីតអញ្ចឹងនុយក្លេទីតទាំងអស់របស់យើងគឺតា M អញ្ចឹងផលបូក M ស្មើអីនុយក្លេទីតសរុបទាំងអស់នឹងស្មើនឹងផលបូកនុយក្លេទីតណាខ្លះអញ្ចឹងមាន4ប្រភេទគឺនុយក្លេទីតអាដេនីនទីមីនស៊ីតេស៊ីននិងហ្គានីនអញ្ចឹងមាននុយក្លេទីត4ប្រភេទនឹងបូកចូលគ្នាបើស្មើនឹងផលបូកនុយក្លេទីតទាំងអស់អញ្ចឹងមានន័យថាគេបំរាប់យើងគេឲ្យមកផលបូកនុយក្លេទីតស៊ីតេស៊ីននិងផលបូកនុយក្លេទីតអាដេនីនស្មើនឹង256 /10^3បណ្ដានុយក្លេទីតរបស់យើងមាន4ប្រភេទគឺមានអាដេនីនទីមីនស៊ីតេស៊ីននិងហ្គានីនចឹងយើងនៅខ្វះនៅក្លេទីទីមីននិងហ្គានីនចឹងយើងត្រូវរកផលបូកនៅក្លេទីទីមីននិងហ្គានីនប៉ុន្តែយើងនឹងថាតាមគូកាអំពេញបាសនោះគឺនៅក្លេទីអាដេនីននឹងភ្ជាប់ជាមួយនៅក្លេទីទីមីនហើយនៅក្លេទីស៊ីតេស៊ីនភ្ជាប់ជាមួយនៅក្លេទីហ្គានីនចឹងមកឲ្យនៅក្លេទីអាដេនីនស្មើនៅក្លេទីទីមីនហើយនៅក្លេទីស៊ីតេស៊ីនស្មើនៅក្លេទីហ្គានីនចឹងយើងមកមើលទាំងអស់គ្នាចឹងមកម្ដងគេឲ្យនៅក្លេទីស៊ីតេស៊ីនផលបូកនៅក្លេទីស៊ីតេស៊ីនបូកជាមួយនៅក្លេទីហ្គានីនសុំទោសបងជាមួយនឹងនុយក្លេទីតអាដេនីនស្មើនឹង256 /10^3នុយអញ្ចឹងផលបូកនុយក្លេទីតស៊ីតេស៊ីនបូកជាមួយនុយក្លេទីតអាដេនីនស្មើនឹង256 /10^3នុយក្លេទីតផលបូកនុយទាំងអស់មានន័យថាផលបូកនុយទាំងអស់គឺផលបូកនុយ A T C Z ហ្នឹងហើយអញ្ចឹងនុយក្លេទីតអានេះបូកជាមួយនុយក្លេទីត A បូកជាមួយនុយក្លេទីត T បូកជាមួយនឹងនុយក្លេទីត C បូកជាមួយនុយក្លេទីត C អញ្ចឹងយើងដាក់យើងធ្វើតាមរូបមន្តនេះសិនមកគឺតាមចំនួននុយក្លេទីតសរុបនោះគឺតាមតែ M ហ្នឹងស្មើនឹង A បូក T បូក C បូក Z ប៉ុន្តែយើងត្រូវវិចារថាតាមគោលការណ៍អំពីបាសដែលយើងហៅកាត់នោះក៏បបគឺនុយក្លេទីត A ហ្នឹងភ្ជាប់ជាមួយនុយក្លេទីត T ហើយនុយក្លេទីត C ភ្ជាប់ជាមួយនុយក្លេទីត Z អញ្ចឹងនាំឲ្យនុយក្លេទីត Adenine ស្មើនឹងនុយក្លេទីត Thymine ហើយនុយក្លេទីត Cytosine ស្មើនឹងនុយក្លេទីត Guanine
ចឹងនាំឲ្យចំនួនដូចគ្នាទីស្រោរបស់យើងគឺតានៃអមនេះស្មើនឹង 2a បូក 2c ចឹង 2a បូក 2c ចឹងនិយាយបានទៀតថានាំឲ្យចំនួននៅក្នុងទីស្រោរបស់យើងនេះគឺផលបងនៅក្នុងទីទាំងអស់ហ្នឹងវាស្មើនឹង2កតានឹង a បូក c ឬក៏ c បូក a ក៏ដូចគ្នាដែរចឹងយើងឃើញមាន2ដូចគ្នាចឹងយើងចាប់2ជាកតាមកជាបាន2កតា a បូក c ចឹងនៅពេលនេះយើងអាចរកផលបងនៅក្នុងទីទាំងអស់បានព្រោះអមហ្នឹងគឺស្មើនឹងនុយផលបងនៅក្នុងទីទាំងអស់ចឹងផលបងនៅក្នុងទីទាំងអស់ក៏ស្មើនឹងអមដែរចឹងបើយើងរកអមឃើញគឺរកផលបងនៅក្នុងទីទាំងអស់ឃើញហើយចឹងបងបានគេប្រាប់មកនៅក្នុងទីស៊ីទីស៊ីបូកជាមួយនៅក្នុងទីអានីស្មើ256គុណដល់សេគុណ3នៅក្នុងទីហើយយើងទាញបាននៅក្នុងទីអានីបូកនៅក្នុងទីស៊ីទៅស៊ីចឹងមានន័យថាដូចគ្នាហ៎ព្រោះនៅក្នុងទីស៊ីទីស៊ីបូកជាមួយនៅក្នុងទីអានីនិងនៅក្នុងទីអានីបូកជាមួយនៅក្នុងទីស៊ីទីស៊ីគឺដូចគ្នាចឹងយើងបាន2គុណនឹង256គុណនឹង10ស្វាយគុណ3នៅក្នុងទីចឹងនាំឲ្យផលបងនុយក្លេទីទាំងអស់របស់យើងគឺនាំឲ្យចំនួននុយក្លេទីស្រោតរបស់យើងនេះគឺស្មើនឹងយកគឺយើងយក256គុណនឹង2ចឹងបាន2612តែ1ហើយ2712 2 4 4 5ចឹងចំនួននុយក្លេទីស្រោតរបស់យើងគឺស្មើនឹង512ផលបងនុយក្លេទីទាំងអស់គឺស្មើនឹង512គុណនឹង10សេគុណ3នុយក្លេទីស្រោតចឹងនៅពេលនេះយើងបានរកឃើញចំនួនផលបងនៃនុយក្លេទីទាំងអស់ហើយគឺផលបងនុយក្លេទី A បូក T បូក C បូក C ហ្នឹងស្មើនឹង512គុណ10សេគុណ3នុយក្លេទីសរុប A បូក T បូក C បូក C ហ្នឹងគឺស្មើនឹងចំនួននុយក្លេទីសរុបដែរគឺស្មើនឹង M ចឹងនៅពេលដែលយើងរកចំនួននុយក្លេទីសរុបឃើញក៏អាចរកឃើញផលបងនុយក្លេទីទាំងអស់ដែរចឹងនេះគឺជារបៀបនៃការរកផលបងនុយក្លេទីទាំងអស់អញ្ចឹងមានបើគេសួរយើងឲ្យរកចំនួននុយក្លេទីទាំងអស់ឬក៏រកផលបងនុយក្លេទីទាំងអស់គឺគេឲ្យយើងរកចំនួននុយក្លេទីសរុបហ្នឹងហើយគាត់ទៅពាក្យបច្ចេកទេសក្នុងការសួរក៏លោពេលខ្លះទៅយើងផាំងអីចឹងយើងអាចរកខុសអញ្ចឹងធ្វើឲ្យបន្ទុកនៅក្នុងហាត់យើងហ្នឹងបាត់បង់ដែរឥឡូវនេះយើងបានដឹងពីផលបងនុយក្លេទីទាំងអស់ហើយគឺអមនេះស្មើនឹង512គុណនឹង10សេគុណ3នៃក្លេទីសរុបអញ្ចឹងក្នុងលំហាត់នេះខគេឲ្យយើងគណនាប្រវែង ADN គិតជាដេស៊ីម៉ាល់អញ្ចឹងយើងដាក់មកខគណនាប្រវែង ADN គិតជាដេស៊ីម៉ាល់ចឹងកាលពីមកមុនយើងបាននិយាយបំបែកខ្នាដែរអញ្ចឹងយើងអាចដឹងហើយថាពីណានុម៉ែត្រទៅដេស៊ីម៉ែត្រខុសគ្នាមកអញ្ចឹងនៅពេលនេះយើងបានរកឃើញផលបងនុយក្លេទីទាំងអស់អញ្ចឹងមានន័យថាយើងបានរកឃើញចំនួននុយក្លេទីសរុបទាំងអស់ហើយអញ្ចឹងនៅពេលយើងរកឃើញចំនួននុយក្លេទីសរុបទាំងអស់យើងអាចរកឃើញប្រវែងរបស់ molecule ADN បានដែលយើងវាចាថា
ដោយនុយផ្លែទី1មានប្រវែងជាងដែលនុយក្លេតទី1មានប្រវែង 0.34 ណានូម៉ែត្រ អញ្ចឹងយើងត្រូវវាចារថាដោយនុយក្លេតទី1មានប្រវែង 0.34 ណានូម៉ែត្រឬក៏ដោយប្រវែងពីនុយក្លេតទី1ទៅនុយក្លេតទី1ទៀតមានប្រវែង 0.34 ណានូម៉ែត្រយើងអាចវាចារអញ្ចឹងបានហើយយើងទាញបានថានាំឲ្យប្រវែងរបស់ molecule ADN របស់យើងនេះគឺតាម LADN ស្មើនឹងចំនួននុយក្លេតទី strop ឬក៏ផលបំនុយក្លេតទីទាំងអស់ចែកនឹង2គុណនឹង 0.34 ណានូម៉ែត្រអញ្ចឹងយើងបាននិយាយគ្នារួចមកហើយកាលពីម៉ោងមុនយើងគឺយើងនិយាយថាក្នុងការធ្វើលំហាត់ជីវវិទ្យាគឺការវាចាងមានសារៈសំខាន់ណាស់មុននឹងយើងទាញបាននៅរូបមន្តណាមួយនៅក្នុងលំហាត់ជីវវិទ្យាគឺយើងត្រូវវាចាងវាជំនន់សិនទើបយើងអាចទាញបាននៅរូបមន្តនោះចឹងក្នុងការលើកប្រវែង molecule ADN ក៏ដូចគ្នាដែរយើងត្រូវវាចារដោយនុយក្លេទីត1មានប្រវែង 0.34 ណានូម៉ែត្រឬក៏ដោយនុយក្លេទីតដោយប្រវែងពីនុយក្លេទីត1ទៅនុយក្លេទីត1មានប្រវែង 0.34 ណានូម៉ែត្រទើបយើងអាចទាញនុយប្រមូលរបស់ប្រវែង molecule ADN ដែលតាមដល់ LADN ហ្នឹងស្មើនឹងចំនួននុយក្លេទីតសរុបចែកនឹង2គុណនឹង 0.34 ណានូម៉ែត្រចំនួននុយក្លេទីតសរុបក៏យើងអាចនិយាយបានថាផលបំនុយក្លេទីតទាំងអស់ដែរព្រោះផលបំនុយក្លេទីតទាំងអស់គឺស្មើនឹងចំនួននុយក្លេទីតសរុបដូចគ្នាហើយនុយក្លេទីតសរុបក៏ស្មើនឹងផលបំនុយនុយក្លេទីតទាំងអស់ចឹងយើងទីបានប៉ុណ្ណឹងចឹងនាំឲ្យប្រវែងរបស់ molecule ADN យើងនេះស្មើនឹងចំនួនផលបំនុយក្លេទីតទាំងអស់ដែលយើងលើកឃើញគឺស្មើនឹង512គុណនឹង10សេគុណ3គុណនឹងចែកនឹង2គុណនឹង 0.34 ណានូម៉ែត្រចឹងយើងយក512ចែកនឹង12សិនចឹងយើងចែកមកយក512ចែកនឹង2ចឹងបាន2ពីរដង4ចឹងបាន5នេះលាក់មួយមកចឹងបាន5បាន10ចឹងសល់1ចឹងបាន256ចឹង256យើងយក512ចែកនឹង2បាន256 256យកទៅគុណនឹង34 0.34 យើងអាចសេបានថា 0.34 យើងអាចសេបានថា34គុណ10សេគុណដក2ចឹងយើងយក256គុណនឹង34ចឹងបាន6424ត្រាទៅ2 6ចាក់ដល់20 2ដល់12 6 2ដង8 8 2 10ចឹង3 6ដល់8ចឹង31 3 5 6 5 5 6 16ចឹងត្រាទៅ1 3 2ដង6 6 6 7 4 10ត្រាទៅ1 7 8អញ្ចឹងប្រវែងរបស់ molecule ADN របស់យើងនេះគឺយើងរកឃើញថា
ប្រវែងរបស់មូលគីឡា ADN របស់យើងគឺយកលើឃើញថា 8,704 គុណនឹង